ថ្ងៃនេះចេញដំណើរតាំងពីព្រលឹមទៅលើកឡូ2ដាក់នៅខូចការដូងហើយបានខ្លះក្តាមថ្មខ្លះបកាអញ្ចឹងណាហើយនេះជាក្តាមថ្មដែលចូលលបចូលមិនសូវច្រើនហ្មងអានេះខ្នក់ទី2វា2 3ហើយខ្នក់ទី1នោះវាបាន2 3សរុបចូលគ្នាទៅបាន5 6អាទុយទុយយើងលេងវិញអញ្ចឹងណាទុយទុយទៅពេលយើងយកមកដល់ផ្ទះយើងចាប់ប្រឡែងវិញហើយពគាក៏ចូលបានខ្លះខ្លះហើយអាខ្ញុំទាញមកកង់ខាងនេះអាហ្នឹងខ្នក់វាខ្នក់ទី1ខ្ញុំលើកមុននោះខ្នក់ទី2អាខ្នក់ទី1នេះចូលរៀងច្រើនជាងខ្នក់ទី2បន្តិចហើយអាឡូមួយទៀតអត់បានថតតែថតអាឡូមួយទៀតចូលច្រើនហើយធំធំមើលចុងខ្នក់នេះវាចូលចាំមើលនេះក្តាមក្តាមធំធំអានេះបើចូលបានធំ2ធំធំចូលបាន12ហើយនេះសរុបលទ្ធផលសរុបទាំងអស់ធំធំនឹងបាន8ក្តាមគ្រាន់តែលោបមួយទៀតបានថតថតបានតែលោបទី1។